ដឹកនាំរដ្ឋាភិបាលទៅវិញទេដែលជានិមិត្តរូបនៃការផ្លាស់ប្ដូររបស់ប្រជាជាតិណាចក្រកម្ពុជាឥឡូវយើងគួរតែហ៊ានន ដែលដឹកនាំរាជរដ្ឋាភិបាលរដ្ឋាភិបាលនិងរាជរដ្ឋាភិបាលគឺជានិមិត្តរូបនៃការផ្លាស់ប្ដូរយើងបានឃើញជាក់ស្ដែងរួចហើយថាការផ្លាស់ប្ដូរពីវាលពិឃាតមកកាន់ការរស់រានមានជីវិតឡើងវិញការផ្លាស់ប្ដូរពីសង្គ្រាមមកកាន់សន្តិភាពការផ្លាស់ប្ដូរពីភាពក្រីក្រតោកយ៉ាមកកាន់ស្ថានភាព ដែលប្រទេសមួយមានប្រាក់ចំណូលមធ្យមកម្រិតទាបនឹងអាចឈានទៅដល់ការផ្លាស់ប្ដូរនៅឆ្នាំ2030សម្រាប់ផ្លាយទៅជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់និងឆ្នាំ2050ផ្លាយទៅជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់ ហើយនៅតែប្រមាណថ្ងៃទៀតប៉ុណ្ណោះយើងនឹងអាចចេញផុតពីប្រទេសដែលក្បានដែលអភិវឌ្ឍតិចតួចនេះជាការផ្លាស់ប្ដូរមានចរិតជាក់ស្ដែងនិយមដែលយើងបានឃើញសូម្បីតែចុះពីលើយន្តមាញ់មិញខ្ញុំអើតមើលទៅលើអាគារនោះសួរអ្នកទាំងឡាយនោះអត់ដឹងថាអាគារនោះខ្ពស់ប្រមាណផងហើយមិនដឹងថាជារបស់នរណាផង សូម្បីតែកោះពេជ្រពីដើមកោះពេជ្រប្រវត្តិកោះពេជ្រវាជាស្អីកោះពេជ្រនេះក្រំតែជាកន្លែងនាវាមួយដែលលិចនាវានោះនាវាដឹកជញ្ជូនដែលលិចនៅនេះលិចយូរយូរទៅអាចដីរបបវាមកចាក់លើហ្នឹងបន្តទៅប្រេងត្រែងដុះពេញហ្នឹងខ្ញុំនៅថតនៅរក្សាទុកវីដេអូ ដែលខ្ញុំនាំកូនកូនរបស់ខ្ញុំនេះមករត់លេងកាលហ្នឹងនៅខាងមុខមហោស្រពនៅទន្លេភាសាយើងនាំគ្នាទប់ដីខ្លាចទឹកវាឡើងចូលវាយក្នុងទីក្រុងនៅពេលដែលទឹកជំនន់ក្រោយមកអាហ្នឹងវានៅតដែលហ្នឹងប៉ុន្តែនៅខាងមុខកន្លែងចំណន់នោះ គឺបងហេងសំរិនមកដាំមកដាក់ណែដាក់ឈ្នាងបងជាសុតមកដាំពេញពោះក្រោយមកខ្ញុំនាំកូនខ្ញុំដាក់សារទុកបាននៅវីដេអូអញ្ចឹងទីក្រុងភ្នំពេញកាលពីមុនអត់មានអាគារខ្ពស់មានអាគារខ្ពស់តែមួយជាន់ត្រឹមតែ 7 ជាន់មានតែមួយខ្នងទៅទៀតប៉ុន្តែឥឡូវនេះភ្នំពេញ មិនមែនមានអាគារ 7 ជាន់ទេមានអាគារ 30 20 30 ជាន់40 ជាន់នោះវាជានិមិត្តរូបនៃការផ្លាស់ប្ដូរដូច្នេះអ្នកដតីគេអាចមានសិទ្ធិនិយាយតែគណៈបកប្រជាជនគឺជាគណៈបកតែមួយគត់ដែលនាំទៅដល់ការផ្លាស់ប្ដូរប្រទេសនេះអញ្ចឹងចាប់ពីពេលនេះតទៅ គណៈបកប្រជាជនក៏និយាយអំពីខ្លួនជានិមិត្តរូបនៃការផ្លាស់ប្ដូរជាក់លាក់មួយហើយយើងក៏បានធ្វើរឿងពិតប្រែคล้ายប្រជាជនជាប្រសងដែលពីមុនអត់មានសាលារៀនឬមានដែរតែមានតិចតួចនិងរៀនបានតិចសិស្សានុសិស្សដែលពីមុននេះអត់បានរៀនឬរៀនបានតិចតួចតែឥឡូវនេះ ក្រៅពីសកលវិទ្យាល័យបៀលប្រៃដែលមានសាខានៅទីក្រុងភ្នំពេញបៀលប្រៃក៏មានសាខានៅតាមបណ្ដាខេត្តផងដែរតើនោះប្រែคล้ายពីសិស្សអត់សាលារៀនទៅជាសិស្សមានសាលារៀនតើវាមិនមែនជានិមិត្តរូបនៃការផ្លាស់ប្ដូរទេវាមិនមែនគ្រាន់តែជានិមិត្តរូបទេតែវាជាការផ្លាស់ប្ដូរ លើការជាក់ស្រែងការភូតកុហកណាមួយមិនអាច
Job kể thả mình ai Job bay đầy băng bệnh tất bàn thế. Bệnh tất thông nà. Lúc ấy chong Job bát đầy tất băng bệnh tất băng bệnh bàn thế. Cả trẻ sẽ ra anh. Khư, cả áp bí vọt. Nơi cục vấn áng khách. Rồi đây chân đi. Khư sất tầm miễn cả áp bí vọt tầng ọ. Thế nè. Rút phiếp này. Tao về chỉ rút phiếp. Chuyện này mất rút ai cả pháp đô. Rứ có chia cả. Khlang khlang. Này sất tầm ngôi ngôi chai chai. Nóm kia thọt nè. Đói xâm liệu bằng phía xa bát nè. Hà năng về nhà mây. Đại ca bị bốn dương rô tặng áo anh xìa. Viêm bàn phong. Viêm bàn phong. Chẳng. Khi ông mần mên vô bà la chua bà la thế. Có vấn đề. Khi ông vô à nhua ta quay bà la. Vô hướng với bất viên chẳng. Nè ná thơi ca bà la bà la bà la. Bà sân chia này ai này dây tâm tân này mất rút. Này ca bà la bà la bà la bà năng khi bàn. Này ai chóng chia này mất rút này ca bà la bà la bà la. Phần tay bà này ai này dây âm tin này mất rút. Này ca bà la bà la bà sẵn kriêm mà căn sân này việc. Vì rõ bỏ lại phút xa, mà căn ca rô riêng miên chứ vật. Vì ca ọt miên ở vây, màu miên, à vây đây miên. À nâng chống, à chư này, này ọt ban thư ở nâng thư. Này con tay sở máy chóng ban ở nâng thư phần hồ. Chẳng mình đạp lại đạp ca ở nâng thư. Còn bật đấy, nì dây chả năng tư, còn phí nì mất rút nì ca phạp rô. Chẳng thư sầm rạp cả nạp bạp dì chôn. Vì bê nì thư. Và các luôn tha, luôn chia này mất tờ rốt, này cáp lạp đồ, khăn nông phần tươi cảm ơn chị. Naga, nếu anh có thể lấy mùi, chi bộ phê thân nằm tức một bí bộ tế thái. Bọn ông đã miễn bánh hà sẵn lạ chẳng, chứ chồng kè, chẳng trọng kia, chứ cổ phê phù viên răm rầy, nâng cổ hai bà đài bà trướng, khó mốc ấy lời này, promotion phí xe. Bánh chốt đồng lấy ra hốt đó xài sập hí rồi. Xôm tâm niệm tâm nông, xôn cài sập ra mũi, nâng xôn cài sập ra mũi, cài sập ra mũi, cài sập ra mũi, bấm mũi rồi hốc sập ra mũi.